ប្រាសាទអាចភ្នំមានទីតាំងស្ថិតនៅភូមិគោមឃុំពីមឯកចម្ងាយ7គីឡូម៉ែត្របាយចេញពីផ្លូវខេត្តលេខ157ត្រង់ភូមិថ្កូវឃុំកដលដូនទៀវស្រុកឯកភ្នំខេត្តបាត់ដំបងនិងមានចម្ងាយ14គីឡូម៉ែត្រពីទីរួមខេត្តបាត់ដំបងប្រាសាទនេះស្ថាបនាឡើងនៅសតវត្សរ៍ទី11ក្នុងឆ្នាំ1721ចន្លោះឆ្នាំ 1700ដល់ឆ្នាំ1500នាសម័យមហានគរដើម្បីឧទ្ទិសថ្វាយចំពោះអាទិទេពនៃព្រហ្មញ្ញសាសនាប្រាសាតដ៏ចំណាស់នេះមានរាងបួនជ្រុងធ្វើអំពីថ្មភក់បែរមុខទៅទិសខាងកើតសង់លើខឿនមួយមានពីរថ្នាក់មានថែវព័ទ្ធជុំវិញតួប៉មនៃប្រាសាតនិងកំពែងធ្វើអំពីថ្មបាយក្រៀមហើយនៅទីនោះមានគូទឹកព័ទ្ធជុំវិញទៀតផង នៅទីនោះមានដើមពោធិ៍18ដើមដុះព័ទ្ធជុំវិញប្រាសាទបង្កើតឲ្យមានជាម្លប់យ៉ាងត្រជឹងត្រជ័យនិងខ្យល់ត្រជាក់បរិសុទ្ធនៅខាងត្បូងប្រាសាទនៅសល់គូទឹកដែលបច្ចុប្បន្នបានក្លាយទៅជាស្រះទឹកសម្រាប់ព្រះសង្ឃប្រើប្រាស់សង្កេតឃើញមានក្បាច់ចម្លាក់ជាច្រើនមានភាពរស់រវើកគួរឲ្យទស្សនានៅសេសសល់តាមផ្នែកមួយចំនួនដែលឆ្លុះបញ្ចាំងអំពីជំនឿ និងលទ្ធិព្រហ្មញ្ញសាសនាយ៉ាងជ្រាលជ្រៅផងចម្លាក់ទាំងនោះរួមមានព្រះឥសូរកំពុងអង្គុយលើយានជំនិះគោនន្ទនៈជាមួយមហេសីព្រះវិស្ណុព្រះឥន្ទ្រអង្គុយលើដំរីក្នុងរឿងគោសមុទ្រទឹកដោះដែលបង្ហាញពីតួអង្គច្រើនក្រុមមានទេវតាយក្សទាញពស់នាគដណ្ដើមយកទឹកអមរិតទៅផឹកដើម្បីបានជីវិតអមតៈលែងជួបនឹងទុក្ខព្រួយកើតចាស់ឈឺស្លាប់ទៀតហើយ ចំណេរកាលក្រោយមកព្រះមហាក្សត្រនាមម៉ឺនសពមុខមន្ត្រីនិងប្រជារាស្ត្រងាកមកគោរពចំពោះព្រះពុទ្ធសាសនាហើយគេដំណើរក្នុងលទ្ធិទេវរាជមួយចំនួនត្រូវបានបោះបង់ចោលលែងមានអ្នកចាប់អារម្មណ៍ដែលជាហេតុនាំឲ្យខូចខាតព្រះស្រាំដោយសារធម្មជាតិជន់ទុច្ចរិតនិងសង្គ្រាមជាបន្តបន្ទាប់ចំណែកនៅបរិវេណប្រាសាទវត្តឯកភ្នំនោះត្រូវបានអាជ្ញាធរនិងអ្នកស្រុកស្រុះស្រួលគ្នា កសាងសំណង់វត្តអារាមព្រះវិហារសម្រាប់ព្រះសង្ឃគង់នៅឈ្មោះថាវត្តឯកហើយអ្នកស្រុកជិតឆ្ងាយក៏បាននាំគ្នាទៅធ្វើបុណ្យសន្សំកុសលជាហោហែដោយសារតែនៅក្បែរប្រាសាទនោះមានសំណង់វត្តអារាមបែបនេះហើយទើបប្រាសាទនេះហៅថាប្រាសាទវត្តឯកភ្នំវត្តនេះស្ថិតនៅប្រហែល 8 គីឡូម៉ែត្រភាគខាងជើងនៃក្រុងបាត់ដំបងបើជិះពីក្រុងតាមមាត់ស្ទឹងសង្កែ ងាយជាងផ្លូវលំមួយទៀតដែលមានសភាពមិនល្អបើជិះតាមផ្លូវលំអាចមកដល់បឹងមួយធំចម្ងាយប្រហែលជា 200 ម៉ែត្រពីប្រាសាទបឹងនោះមានបណ្ដោយប្រហែលជា 400 ម៉ែត្រនិងទទឹង 200 ម៉ែត្រស្ថានភាពនៃប្រាសាទនេះទ្រុឌទ្រោមខ្លាំងណាស់សប្តាហ៍នេះមានការថែរក្សាទុលត្រោច្រើននៅផ្នែកដែលស្ទើរតែរលំ តាមសិលាចារឹកប្រាសាទនេះមានឈ្មោះដើមថានរេនត្រក្រៀមជាភាសាបាលីឬសំស្ក្រឹតដែលមានន័យថាភូមិមនុស្សរបស់អ្នកធំលើសគេនៅលើផែនដីគឺព្រះរាជាដែលបានស្ថាបនាឡើងនៅដើមសតវត្សរ៍ទី 11 នៅក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1ចន្លោះឆ្នាំ 1002 ដល់ឆ្នាំ 1050 តាមសិលាចារឹកលេខ K 211 តាមសិលាចារឹកលេខ K 211 ជាភាសាសំស្ក្រឹតនិងជាភាសាខ្មែរសរសេរថាប្រាសាទនេះកសាងនៅឆ្នាំ 1037 ក្នុងរាជព្រះបាទសូរ្យវរ្ម័នទី1 ដោយស្ថាបនាលិង្គមួយឈ្មោះថាសូរ្យវរ្ម័យស្វរៈនៅនរេនទ្រក្រៀមរីឯក្នុងសិភើរបស់លោក E Emonia Lee Cambodia ភាគទី 2 ទំព័រ 301 គាត់ប្រែសិលាចារឹកថាប្រាសាទនេះសាងសង់នៅឆ្នាំ 1027 ខុសគ្នា 10 ឆ្នាំទៅនឹងការប្រែរបស់លោកខូអូដេស